บ้องอาจดังนี้ถ้ากอดสลับภาษาไปได้บ้องกอดฉลองโควิดดอมบุญกอดตัวทุ่ยไปเฮ้ยพี่จับดำประชุมกอดตัวอินเตอร์คอนประกอบมาติดภาษาจะมือประกอดกอดตกเรียงยูไปไปตกยูไปตัวตามพัดกอดมีน่ะการฉลองนั้นสองสายต่างไงตีดอมบุญไหมผู้ไงตีต้องไปเป็นกรรมทีจุดจมเนี่ยมวยใส่อิดมวยไอ้นั่งบ้าเราไปจับนั้นไงดอมบุญนั้นพี่จับดำเมาไว้นั่นคือจับดำมีน่ะการกระไรคลุนในจังตัวรักสายจังตัวแต่วีอัดบางตัวเพื่อสำนักเตะวีเตอร์เราเป็ดเซตามเวียแผลขยงจังนะมุนเวียตอนสลับเบอร์ยี่เต๋อเวียซาเต๋อจูสรมหนึ่งเป็ดหนึ่งเป็ดไอ้เจ้านะตัวสู่กรรมกุศลกวาดดังเปลี่ยนแต่กรรมทีนก็มีนปะปูนเวียทั้งได้เราไปจังเมาปีเธอสำนักเว้นบานแบบไงก็เตะเมาเวียเตะเวียทาเวียมีนเวียจะมีนายจังก็เวียแผลเวียแผลขยงทาเวียแผลขยงทั้งบ้องเออเวียแผลนะปูมาเอ้ยอะไรลานเป็ดมาโยอันย่อยจังนะจังก็ขยงทั้งจังไอ้เวียเวียจะมีนายบางทีคือมาโยเนาะเป็ดแผลมาทำมาสังเกตเตะเมาคือมีนายทายเวียจะมีนายเวียมีนการอะไรเซ็งเซ็งก็เอาแผลยืนจังนะแบบหลับจังเลยไอ้เลยเวียเต้นึงยิ่งสู้เวียเราต้องตามสู้ตามวีโต้ตั้งปีวีโต้ใหญ่ดึกตั้งปีวีเต้นึงยิ่งสู้นอนเวียเราตัวยังทอดแต่ตัวมือจังได้นะนึกทำทีนึงจังอันที่เธอสำนักมือเวียยังมีนเต้ไอ้ยังเลยตาខ្ញុំធ្វើចាប់តលៃសាក់ខ្លួនឯងខ្ញុំអត់មានតើណាទេគឺខ្ញុំនៅចាប់តលៃសាក់ខ្លួនឯងខ្ញុំចង់ដឹងអំពីប្រវត្តិវិវត្តជំងឺរបស់ខ្ញុំដែរខ្ញុំអត់ហ៊ានចេញតើណាសោះរហូតដល់គ្រប់14ថ្ងៃខ្ញុំអត់មានបញ្ហាទេខ្ញុំទៅបន្តការធ្វើសំណាក់លើកទី2ទៀតអញ្ចឹងសំណាក់លើកទី2នេះខ្ញុំក៏មិនតាន់ដឹងថាបញ្ហាអីកើតឡើងដែរព្រោះគេអត់តាន់ប្រាប់យើងអញ្ចឹងណាបាទអញ្ចឹងតើមានជំងឺនឹងកើតឡើងគេនឹងប្រាប់យើងហើយខាងក្រសួងគេគេតាក់ទងមកយើង03ចុចមកយើងរហូតបាទបាទអាការៈយើងតែអាការៈរបស់ខ្ញុំវាអត់មានបញ្ហាអីទេវាអត់មានអីកើតឡើងទេតែខ្ញុំនៅធ្វើចាប់តលៃស័កនៅរក្សាខ្លួនឯងហ្នឹងហើយនឹងយើងប្រើថ្នាំប្រើអីចឹងខ្លួនឯងចឹងការពារចឹងណាបាទព្រោះយើងចិត្តខ្លាចដែរព្រោះអ្នកនៅក្បែរយើងកើតច្រើនអ្នកដែរហើយឥឡូវរហូតដល់ឈានដល់ស្លាប់ទៀតអញ្ចឹងយើងមានអារម្មណ៍ភ័យខ្លួនឯងដែរបាទថាបងទៅពេលដែលកំឡុងពេលដែលគាត់ទៅព្យាបាលនៅមន្ទីរពេទ្យហ្នឹងបងគាត់ធ្លាប់ប្រាប់បងថាគាត់មានអាការៈបែបណាខ្លះដែរបងសំខាន់បំផុតគឺវាប្រាប់ខ្ញុំថាវាលៀកអំពងកវាក្តៅអំពងកវាលៀកអំពងកហើយផ្ដាសាយខេះខេះរហូតផ្ដាសាយហ្មងផ្ដាសាយខេះខេះខេះរហូតហ្មងតាំងពីថ្ងៃដែលថាវាចាប់ដើមកម្មវិធីហើយគឺវាចាប់ដើមអញ្ចឹងរហូតហើយហ៊ុននៅហងមានគេទៅមុនហើយអាទីមមួយដែលធ្វើភ្លេងហ្នឹងក៏ទៅដែរគេទៅអស់គេមានវិជ្ជមានអស់ហើយតែវាអត់តន់ទៅទេវានៅតែទៅពេទ្យផ្សេងអញ្ចឹងណាតែចុងក្រោយទៅតាមការស្នើសុំរបស់ខ្ញុំហើយនឹងការសម្របសម្រួលរបស់ខ្ញុំខ្ញុំចង់ឲ្យពួកម៉ាក់ទៅព្រោះយើងត្រូវតែទៅបើយើងមិនទៅទេយើងនឹងមានបញ្ហាតែមុខទៀតបើយើងមានទៅយើងវាមិនបានទៅចន្លងណាគេអញ្ចឹងណាបាទអញ្ចឹងក៏វាយល់ស្របតែធ្វើសំណាក់ជាមួយខ្ញុំមួយអីហ្នឹងហើយវាទទួលបានវិជ្ជមានខ្ញុំអត់មានទេអញ្ចឹងណាបាទខ្ញុំនៅលើកទី2ទៀតអញ្ចឹងខ្ញុំនៅតែធ្វើហើយខ្ញុំនៅតែរក្សានៅកម្លៀតហើយខ្ញុំរក្សានៅចាត់តលៃស័កតាមក្រសួងដែលប្រាប់ហ្នឹងយើងអត់អាចទៅណាជួបអញ្ញាអញ្ញៃឬក៏ប៉ះពាល់ណាគេបានយើងនៅរក្សាទោះបីយើងអត់មានជំងឺអីកើតឡើងក៏យើងនៅតែរក្សាដែរព្រោះយើងអត់ទុកចិត្តចុះក្នុងនាមបងជាមិត្តភក្តិក៏ដូចជាមិត្តរួមអាជីពជាអ្នកសិល្បៈបងមានអារម្មណ៍សោកស្ដាយយ៉ាងណាដែរបងនៅពេលដែលបាត់បង់មិត្តភក្តិក្នុងពេលដែលឆាប់រហ័សយ៉ាងនេះបងខ្ញុំនិយាយទៅខ្ញុំមានចំណុចមួយខ្ញុំកត់សម្គាល់ថាជំងឺនេះលឿនខ្លាំងមែនទែនហើយតែខ្ញុំតែងតែនិយាយវានឹងខ្ញុំគឺតែងតែតំណាក់តំណងគ្នាគ្រប់បែបយ៉ាងចំពោះជំងឺនឹងនិយាយគ្នាទៅវិញទៅមកស៊ូរហូតតាមដានគ្នាទៅវិញទៅមករហូតហើយការនិយាយជាមួយខ្ញុំជាមួយវានឹងគឺចិត្តដិតជាងគេដោយសារតែខ្ញុំនឹងវានឹងតាំងពីដើមមកគឺខ្ញុំតែងតែតំណាក់តំណងគ្នារហូតទាំងការចូលរួមកម្មវិធីអីផ្សេងៗគឺតែងតែមានខ្ញុំមានវាអញ្ចឹងហើយពេលហ្នឹងគឺនិយាយទៅខ្ញុំបែកវាមួយរយៈឲ្យទៅជុំពេលហ្នឹងដល់ពេលជុំពេលហ្នឹងគឺវាមានបញ្ហានឹងកើតឡើងទៅបងឥឡូវមានសួរបាទបាទខ្ញុំខកពីខាងសារព័ត៌មានតារាញូទៅបងបាទដោយសារឃើញមុននេះបងបង្ហោះពីដំណឹងមរតករបស់ MC Boom ហ្នឹងបងបងអាចដឹងថាគាត់ស្លាប់ដោយសារអ្វីដែរបងគាត់ឆ្លង COVID 19គាត់ទៅធ្វើតេស្តហើយគេចាប់ផ្ដើមបញ្ជូនគាត់ទៅ Intercon បន្តមកទៀតដោយសារជំងឺរបស់គាត់គាត់ទុករៀងយូរពេកពេលទុកយូរពេកទៅតាមពិតគាត់មានការឆ្លងហ្នឹងសង្ស័យតាំងពីថ្ងៃទី9ម៉ែព្រោះថ្ងៃទី8មានកម្មវិធីជួបជុំគ្នាមួយសៃអ៊ីតមួយអីហ្នឹងនេះគឺជាវីដេអូ DJ Boom មុនបាត់បង់ជីវិតមើលហើយខោចិត្តគ្រប់គ្នាបន្ទាប់ពីមានករណីតារាខ្មែរដំបងគេដែលបានបាត់បង់ជីវិតដោយសារជំងឺ COVID-19 នៅព្រឹកថ្ងៃទី25ខែមីនាគឺ DJ Boom មានវីដេអូខ្លីមួយត្រូវបានចែកចាយភ្លាមៗនៅតាមបណ្ដាញសង្គមនោះគឺវីដេអូបង្ហាញពីស្ថានភាពពិបាកដកដង្ហើមខ្លាំងរបស់ DJ Boom កំពុងសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀត DJ Boom ដែលមើលទៅដំណងលោកកាន់ទូរស័ព្ទថតវីដេអូនេះដល់ខ្លួនឯងដោយបានបង្ហាញទីតាំងផងដែរថានៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតទើបត្រូវបានគេបញ្ជាក់